ហើយតាអ្នកបង្ហាញពីមតិរបស់អ្នកដោយវិធីណាហើយតាអ្នកគិតថាយុវវ័យអាយុ16ឆ្នាំអាចធ្វើអ្វីបានខ្លះហើយយុគនេះពួកគាត់នឹងបង្ហាញសមត្ថភាពដែលគាត់មានក្នុងកម្មវិធីរបស់យើងហើយយើងមានអ្វីដែលអស្ចារ្យច្រើនទៀតទៅទស្សនាចិត្តស្ដាយក្រោយហើយឥឡូវយើងចាប់ផ្ដើមពីការតាមដាននៅរឿងភាគដ៏ឡូយរបស់យើង ហើយយើងថាតែបញ្ចុះចោះពួកគាត់អាចបោះឆ្នោតសង្ហាឯងព្រឹងថតណាមិនទានីហើយចាំងមុខខាងខ្ញុំណាធ្វើដូចក្នុងទូទួចអញ្ចឹងហើយខ្ញុំនិយាយមកជើងហើយខ្ញុំអត់ដឹងថាតំណាងយុវជនណាគឺនិយាយផងហ្នឹងអញ្ចឹងតោះទៅសួរម៉ែខ្ញុំណាក៏ដឹងរឿងច្រើនតនមកមឡមឡអាមឡាកំឡាភៀបមានអីយ៉ាងម៉េចហ្នឹងបង ແນ່ນີ້ຫຍັງບ່ມື້ລະບ່ມວ່າພຽບມັນມີໃນຖ້າຈຶ່ງຄົບຄົນນີ້ຖ້າຊ່ວຍຍັງນາອ້າຍຊ្នះສັງຫາຈັ່ງຊໍອີ່ສຽລາກະດານາໃຫ້ຫມໍອີ່ບໍ່ໄດ້ອ້າຍຄົບໃຫ້ດອມມາຈັ່ງຍອກບ້ານເດບ່ອງຫູຈອກແກ່ນໃນພຽບໃສ່ເຕີລະບ່ອງຍີ້ອັນນີ້ດຳລາພຽບກະໄດ້ແກ່ນໃນພຽບກະໄດ້ເຖີມັດຈ້າອ້າຍຈະຊ្នះສັງຫາເຕີແມ່ນບ່ອງ ไปไหนดูไปฉลาดได้ด้วยฉลาดจังไงบอกจุ้นควันเพียบบ้านงอๆทำไมอ่ะอ้าวแบบประกัยจำมันประมาณน่ะจำไอ้หยุดเลยอ่าหูหนึ่งหนึ่งได้ละเออเพลิงมั้ยได้แล้วมืดเช็คกุ๊กกุ๊กอ่ะเนี่ยได้ชีดดำนางเอาอยู่จุ้นเตยแต่มีตัวหนีตีดำใบความน้อมมาเตะบอลอยู่จุ้นเตยกันสลาคุ้มรอเฟ่ได้มีนกาประชุม ลอยกูเครียดแต่สลาคมทำไมอยู่เพียงซากเกี่ยวกับยานเจียวเจียวอาตมาช่วยเจียวเป็นหนึ่งของคนที่มุ่งมั่นของสถาบันนะเว้ยการศึกษาของลูกยืงกูมีเปลี่ยนสลาวลูกสัญญาเมื่อกระดาษสับไซคล้ายเด็กออกเรียนปอดเงาตาผมปอดเงาไอ้วัวลูกเจียวยิงจังอ่ะตาผงหายไอ้ช่วยยังบ้านอ่อนตาก็ช่วยอาการด้วย ก็จะไม่พุ่มถ้าจะเกี้ยทางก็ต้องช่วยใจเองจังกูอยากทั่วไปเดี๋ยวยังอัดเฟอร์บ้านนะอืมมินไอซ์ยิ่งจะไปกลมตะไคร้แต่ซีน่ายังมีเหตุจังใหญ่มวยสมโตไปไปมาคอเปเลยยังกระปงแต่ละบอล บ้านมาแน่นะ Mình đang bên phơ đấy. Ờ, mình đã cho anh dọa. Cái phòng cháy nhất. Ừ. Ồ. Lâu ấy này. Mày đá Lôi buồn Ăn đâu xin à Phân cua nè Ê, đám á Đúng mà không Đâu, phu từng ạ, cái gì bắt cháu được nhóm phong Thì tôi có nhóm mình Nhóm mình ngon mà tệ dù vị chôn tôi sẽ là không Ồ, nhóm mình cho sẽ là không, ai dù vị chôn Nhóm mà tệ dù vị chôn tôi sẽ là không Nhưng mà mình vô mà tệ dù một chút tới là khùng Mang dù chung dậy đá Ngông xe Sao anh có lấy bà chân nào nhóm phong á Không lấy bà chân nào chân lo ngông Bà chân nào đây phụ ả mòn nào nữa Nên đại chiếc đầm nàng áo dục chún คือเตยแต่มีนตัวในตีปลอมน้อมมาเตะระบอกอยู่จนเตอร์การสลาคุ้มเนื้อเป้แต่มีนกาประชุมคุ้มมิ้งสมัยนี้คุ้มมิ้งเออเหมือนตัวคุ้มมิ้งนะ
ទូរទស្សន៍នេះបើបាយទៅខាងក្នុងវាគឺជារបស់យើងតែបើវាបាយមកខាងក្រៅវាគឺជារបស់សាធារណៈដូច្នេះទីក្រុមនឹងត្រូវតែចែកគ្នាចាក់ផ្សាយម្ដងម្នាក់សង្ហាបើឯងអាចចាក់ផ្សាយនៅក្នុងទូរទស្សន៍នេះបានអញ្ចឹងក្រុមឈិនឡុងក៏មានសិទ្ធិចាក់ផ្សាយដូចគ្នាដែរអញ្ចឹងមិនត្រូវទេឈិនឡុងមានអីចាក់ឲ្យគេមើលជួយហូវីដេអូណាមចាក់មានតាមានភូមិមានហើយហើយយើងនៅសំប៉ាទេគឺសោកស្ដាយនៅថ្ងៃស្អែកហើយយើងទៅថានៅត្រង់មកផងហ្នឹងហើយលោកពុកបាទបាទបងពុកខ្ញុំអត់ហើយទៅចែកបល់ទៅថត់កាត់លុយជពាក់ហើយគាត់ទៅការកាមេរ៉ាទៅការខ្ញុំទៀតនិយាយឲ្យដល់តែឡាយត្រង់បាល់យល់អត់លីណាយករបស់របស់មកក្រោយហើយនៅជាមួយហើយមកពី3 actionសាលាឃុំបានយកតារាងបាល់ពីពួកយើងមែនអញ្ចឹងឯងគ្មានណាគេយកបោះណាគេស្នាមមានអីខ្ញុំជួយអរគុណហើយសង្ហើយចាំមកឈរទៀតបាននៅតោះអញ្ចឹងខ្ញុំយកកាមេរ៉ាខ្ញុំមកជួយមិនដែរអឺយុទ្ធនាការរបស់ខ្ញុំតោតសំខាន់លើបន្លាភាពកណីភាពនឹងការអភិវឌ្ឍឃុំរបស់យើងសម្បូរទៅដោយមនុស្សអាក្រក់អាក្រក់ដូចជាពួកខ្ញុំអឺសំទោសសំទោសសំទោសអើខ្ញុំច្រឡំខ្ញុំច្រឡំបើគ្មានតំណាងយុវជនដូចជាខ្ញុំទេបោះឆ្នោតឲ្យខ្ញុំបោះឆ្នោតដើម្បីភាពខ្លាំងខ្លាទៅធម្មរងទៀតអត់ឯងមានសាប់វាអានបងអត់ប៉ដេបដបប៉ដេបដបណែហើយឯងស្បងដេញផ្ទះឡើយប្រាក់លុយអញច្រើនដល់ហើយធំសាទៀតចាប់ដើមម្ដងទៀតសង្ហាបានមកកាមេរ៉ានិយាយចឹងចង់បានមកចំហឬចង់បានប្រកដាខ្លួនអីក៏បាននេះនិយាយថានៅហើយមកលេងណាំអ្ហ1 2 3 action លាខុំបានយកព្រមឲ្យមានការសាងសង់មង្គលបញ្ហាតោះឲ្យគេមកបានសួរពួកយើងជាអ្នកលេបាល់ហើយក៏សម្រាប់ចិត្តសាងសង់មង្គលណានៅទីនេះក្នុងនាមជាតំណាងយុវជនខ្ញុំមកឲ្យបញ្ហានេះកាត់ឡើងជាដាច់ខាតបោះឆ្នោតឲ្យខ្ញុំបោះឆ្នោតឲ្យសំឡេងយុវជនកាត់កាត់ពេជ្រនិយាយចឹងប្រគុណល្អតើវាស្អាតហើយវាមានអនាម័យទៀតណាលេងតាប៉ាមើលទៀតម៉ៃណាបងអូមើលតើអើយទីណាយាយចឹងអឺសភើកំរងបានឆ្នាំមុនតើណាហើយទីណាគំខាំងខ្ញុំទោះយ៉ាងណាក៏យើងជាមិត្តភក្តិគ្នាដែរមែនចាំមិត្តភក្តិបបិអីនៅពេញហ៎គេថាអីវាមិនមែនចឹងទេគុំធឿនបបាឆ្លើយខ្ញុំណាខ្ញុំនឹងជួយយុវជននៅក្នុងភូមិនេះឲ្យអាចបន្តគំនិតនិងសម្រេចចិត្តរបស់ពួកគេណាពូម៉េចហ្នឹងយាយដួលក៏មានសិទ្ធិបោះឆ្នោតដូចគេដូចឯងដែរគាត់ហ្នឹងគាត់មិនជាអាប់ជាថ្មប់ទេហើយយាយខ្ញុំប្រាប់ថាភូមិនេះឈ្មោះតាមគាត់ទេយាយដួលរឿងហ្នឹងពិតមែនអត់យាយបើសិនជារឿងហ្នឹងជាការពិតមែនវាជារឿងល្អហើយយើងអាចថតរឿងពីគាត់បានហើយចាំខ្ញុំជួយកើតអីហ្នឹងនៅសុខសុខមកល្អណាស់ខ្ញុំយាយនៅផ្ទះអត់យាយ Thank you.
chỗ bọn anh vậy mày anh vì mẹ sang hàng dị luôn ta xong say mò phụ dương thọt hướng ai côn ta mới khốn nha bàn quạt khăn vừa vô quạt đạm đà xa anh nhá say là đào phép kê tháp phụ dương lại luyện món hay cận mấy ôi à hãy không được ngôn pin quá ta say nữa kì nọc này cho dị đua thả dễ chỉ nẹ luyện món này anh chè khla chứ anh khla dây à to anh khla này chết luôn sao nhiêu chết luôn thế là đi bộ cho anh chết luôn Đây. Được không? Dạ được không? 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 Được Còn món này viêm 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 bay bay viêm phong phong mới ta viêm này thời giấy sao bỏ huề bỏ chân nào được nhóm bỏ chân nào tiếp càng càng mẹ mà mẹ mẹ bỏ chân nào được viêm đầm bay tiếp càng khá là sạc cam mà phép với chấm miến nâng phép càng khá là ta mua nát ta sầm khăn chìa mình dùng bộ màn tế, bộ dưỡng bà cất dị đơn. Xong tâm tâm đồng nào rừng rồi bỏ xì ná, tâm bế viên nâng mong đọc đá nơi sắp đá cơ rồi. Tại lần này, với một căn công việc thì lôi bàm buồn bỏ dưỡng vánh mà đòn. Quạt lên play mà nhá, pro maintain. Chà, bọn mình đã sập hiệp bộ quạt đấy, không may bận tay mình sập mặt tập hiệp bộ cài đó đấy. Bất sân nhìn nhom với nhá, thường mà để bộ quạt đây mà tay. Chà hay. Chà lần này chẳng sụt bộ quạt tí. Tay dùng mày đây chỉ phụ bắt chỉ miệng lôi một mà dưng của tham mà nhá lên pro maintain. Chà cứ nhom mày làm tham, bọn đấy pro hay vì mày ăn tiền này chơi chơi. Chà. Bạn. Chà ngờ tít tít dưng chỉ chơi cái chụp to ná. Tại lần này cứ dưng vô một căn cầm thiệt bỏ dưng mình một đòn anh ấy. Anh ấy mẹ kì phát đá. Chà, xong đập ngày này cứ dưng mẹ vậy được bị xét xong đập mơ mơ dư vậy tia đây. Đằng ca bị phía xa đó cuối chà bà rõm đà miên dư vậy bỏ dưng này. Sự tật mình khuyến cho rùm nè không nụ phong đà. Chà, hai chị đang nói sạp đá dưng tay từ miền kém sạp bát xong đập tôi sẽ nè cái chân tia đâu. Bà, hay dưng cái chân đừng phong đà thà. Sạp đá này á, lan lôi muốn bỏ dưng nâng tạo đọc hẹn ná nó. Chà, bản tay một đường trôi là đò và bị xe phía xe tặng ọt nốt. Xong xong lên xe phát mà đò còn bản tay có đôi chỉ xe phát mà cắn cam bị thi được bao giờ tặng ọt nha. Anh đi, khởi thang không nâng phía lôi muốn bỏ dương mà nhá. Xin nát các bạn chui sẵn hát không gặp ở chỗ và chỗ là nẹp hôm á. Thôi các bạn cho nó quạt, đồng bây giờ có lại từ chía, nè đồng năng bạch chăm không đùa. Mẹ này giúp hiệp, anh chắc như tôi mới chụp lại mà đón tiền mớ. Chuyện tình yêu ca rồi bọc nhóm. Tao tổng khánh lơ bằng là phiếp. Kẻ này phiếp, nâng ca áp vọt. Action! Là không màn vô pro mà miếng ca sang xong một quần. Bà nhà hà, tôi là kế mà màn xua bụi dưỡng chiến lý bà. Háo á, con sống ra chết á, sang xong một cốt á, nơi tình đi. Nông niêm chưa đồng năng cho bà chốn. Nhưng mà bà nhà hà này, các lăng chỉ đại khát. Trong lưu mà nhá, sáng hát con bàn giấy tha. Cốt nâng tôi cho cùng này dự bó tặng ớt rồi bó dụng chút nó không phụng đua lên đi. Chà, ní á, bình chị ai khuyên thai dư vật chôn rồi bó dưỡng á, bất chí mình sẽ đọc xâm khăn bằng tên nếu không ca chú rung bó chân áo. Bởi vì tặng tôn cho mùi nâng ca bó chân áo chẳng áp hiệp, ta dư vật chôn rồi bó dưỡng ai chú rung bó chân áo ban nào dụ mà nữ. Đọc bằng 7 chân ám. Đọc
18ឆ្នាំប៉ុន្តែតាមដែលខ្ញុំដឹងយុវជនរបស់យើងអាយុត្រឹមតែ16ឆ្នាំនេះគឺគាត់មានអត្តសញ្ញាណប័ណ្ណគ្រប់គ្នាឯងតើគាត់អាចចូលរួមបោះឆ្នោតបានអត់ខ្ញុំក៏អត់សូវច្បាស់ដែរតែស្រាប់មើលទៅគួរចាប់អារម្មណ៍ហើយនេះគួរចាប់អារម្មណ៍ចឹងឯងទើបយើងមានយុវវ័យរបស់យើង2នាក់ដែលគាត់នឹងចូលរួមជជែកពិភាក្សានៅលើប្រធានបទតើយុវជនអាយុ16ឆ្នាំគួរតែមានសិទ្ធិបោះឆ្នោតបានដែរអត់ចាឥឡូវនេះកុំឲ្យខាត់ទៅយូរយើងទៅជួបខាត់ train ទាំងអស់គ្នាស្វាគមន៍ទស្សនិកជនទាំងអស់គ្នាមកកាន់វគ្គសុជីពូលីជាមួយនឹងនាងខ្ញុំ Catherine នៅក្នុងយប់នេះពីកម្មវិធី Loy9 គឺយើងមានប្រធានបទមួយដែលនឹងចោទសួរទស្សនិកជនទាំងអស់គ្នាថាតើយុវជនដែលមានអាយុ16ឆ្នាំគួរមានសិទ្ធិក្នុងការបោះឆ្នោតដែរឬទេចាសូមបញ្ជាក់ថាប្រធានបទដែលកម្មវិធីរបស់យើងបានលើកឡើងនៅក្នុងយប់នេះគឺគ្រាន់តែចង់ឲ្យទស្សនិកជនទាំងអស់គ្នាក៏ដូចជាមិត្តយុវវ័យពិភាក្សាពិចារណាក៏ដូចជាស្វែងយល់អំពីសារៈប្រយោជន៍ក្នុងការបោះឆ្នោតគឺមិនមានបំណងក្នុងការកែប្រែច្បាប់ទេព្រោះយោងតាមរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជារបស់យើងបានចែងថាយុវជនទាល់តែមានអាយុ18ឆ្នាំឡើងទើបមានសិទ្ធិក្នុងការបោះឆ្នោតនៅខាងឆ្វេងដៃនាងខ្ញុំយើងមានសំណាងដែលគាត់មកពីសាកលវិទ្យាល័យបញ្ញាជាតិសំណាងគឺគាត់គិតថាយុវជនមានអាយុ18ឆ្នាំឡើងទើបគួរតែមានសិទ្ធិក្នុងការបោះឆ្នោតហើយនៅខាងនេះវិញគឺយើងមានរដ្ឋីដែលគាត់មកពីសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចគាត់គិតថាយុវជនដែលមានអាយុ16ឆ្នាំគឺគួរតែមានសិទ្ធិក្នុងការបោះឆ្នោតហើយឥឡូវទស្សនិកជនទាំងអស់គ្នាពេលដែលនាងខ្ញុំចាប់ដើមរាប់ថយក្រោយពី5ទៅ1គឺអាចឈរនៅខាងសំណាងបើសិនបើគិតថាយុវជនមានអាយុ18ឆ្នាំឡើងទើបគួរមានសិទ្ធិក្នុងការបោះឆ្នោតហើយអាចឈរនៅខាងរដ្ឋីបើសិនបើគិតថា16ឆ្នាំឡើងគឺគួរតែមានសិទ្ធិក្នុងការបោះឆ្នោតហើយចាឥឡូវយើងចាប់ដើម5 4 3 2 1ចាយើងឃើញថានៅខាងសំណាងគឺមានទស្សនិកជនគ្រប់គ្រងច្រើនជាងចង់ទៅសួរពួកគាត់មួយមើលថាតើហេតុអីបានជាពួកគាត់គិតអញ្ចឹងឥឡូវសុំខាងក្រោយមួយចាសុំសួរថាហេតុអីបានជាគ្រប់គ្រងខាងសំណាងអញ្ចឹងយុវជនអាយុ16ឆ្នាំចាគឺគាត់មិនទាន់មានវាថាគាត់ងាយស្រួលក្នុងការអូសទាញពីអ្នកតំណែងឆ្នោតឬមួយក៏ដូចជាឪពុកម្ដាយរបស់គាត់កាន់នៅគណៈបកណាមួយឪពុកម្ដាយរបស់គាត់និយាយថាហោះគណៈនេះបកនេះល្អអញ្ចឹងគាត់អត់ទាន់មានការគិតស្វែងយល់ច្បាស់ហើយអញ្ចឹងគាត់ងាយស្រួលក្នុងការអូសទាញចាអរគុណចឹងចង់សួរទៅសំណាងវិញបាទជាការពិតណាស់ជាធម្មតាយុវជនអាយុ16ឆ្នាំបើយើងគិតពីតាមលក្ខណៈការសិក្សារបស់គាត់គឺគាត់នៅទទួលកម្រិតអនុវិទ្យាល័យឡើយកម្រិតអនុវិទ្យាល័យគឺជាកម្រិតមួយដែលនៅថ្នាក់ទាបម្ល៉េះគឺការសិក្សាមានកម្រិតគឺគាត់នៅក្មេងខ្ចីការសិក្សារបស់គាត់មិនទាន់បានបើកធំទ្រុមទលាយប៉ុន្តែផ្ទុយទៅវិញបើយើងគិតក្រឡេកមើលយុវជនអាយុ18ឆ្នាំគឺគាត់មានការសិក្សាជ្រៅជ្រះសិក្សាជ្រៅថាគឺជាវ័យ18ឆ្នាំជាវ័យទី12គឺគាត់ស្វែងយល់ដល់ខ្លួនឯងគាត់ស្វែងយល់ឆ្លងថ្លៃថាអ្វីខុសអ្វីត្រូវគាត់ស្វែងយល់ថាតើគាត់គួរធ្វើយ៉ាងណាជាពិសេសការបោះឆ្នោតគឺផ្ដោតសំខាន់ទៅលើថាតើគាត់ចេះពិចារណាទៅលើបុគ្គលដែលជាអ្នកបេក្ខភាពដំណើររៀនដែរទេថាគាត់មានគុណសម្បត្តិអ្វីខ្លះគុណវិបត្តិអ្វីខ្លះចាជាងចង់សួរទៅរាធីវិញយល់មិនដែរបានជាគិតថា16ឆ្នាំគួរតែមានសិទ្ធិក្នុងការបោះឆ្នោតទី1សម័យឥឡូវគឺសម័យវាមានថាមានភាពជឿនលឿនដែរអញ្ចឹងធ្វើឲ្យពលរដ្ឋដែលមានអាយុ16ឆ្នាំមានការយល់ដឹងច្បាស់អំពីការបោះឆ្នោតហើយសម្រាប់ការអាយុ16ឆ្នាំ18ឆ្នាំពេលខ្លះក៏អាចរៀននៅក្នុងថ្នាក់ទី1ដែរគឺអាចរៀនថ្នាក់ស្មើគ្នាអញ្ចឹងមានចំណេះដឹងស្មើគ្នាដូចគ្នាពេលខ្លះក៏អាចមានចំណេះដឹងលើពេលខ្លះក៏អាចក្រោមអញ្ចឹងពលរដ្ឋអាចវេញដឹងច្បាស់អំពីការធ្វើការបោះឆ្នោតផងដែរដើម្បីរើសតំណាងរាស្ត្រមួយដែលមានលក្ខណៈល្អហើយដើម្បីជួយសង្គមឲ្យមានភាពរីកចម្រើនចាអញ្ចឹងឃើញថាទស្សនិកជនយើងម្នាក់គឺគាត់បានផ្លាស់ប្ដូរទីតាំងហើយចង់សួរមួយថាហេតុអីបានជាដូរមកឈរខាងរាធីវិញអញ្ចឹងព្រោះឯងបើតាមខ្ញុំគិតទៅសម័យឥឡូវសម័យជឿនលឿនហើយបើថាយុវជនដែលមានអាយុ16ឆ្នាំបើថាគាត់មានបេះតលាយក្នុងការរៀនសូត្រគាត់អាចរៀនតាមកុំព្យូទ័រតាមអ៊ីនធឺណិតតាមវិទ្យុក៏ទស្សនាប្រៃផ្សេងផ្សេងអញ្ចឹងមានថាន័យថាចំណេះដឹងគាត់បើកធំទូលាយអញ្ចឹងគាត់មានសមត្ថភាពសម្រាប់ចិត្តខ្លួនឯងច្បាស់លាស់អូចំណុចគាត់លើកឡើងហ្នឹងពិតជាល្អមែននិយាយអញ្ចឹងហ្នឹងអេននេះដឹងន័យថាការសម្រាប់ចិត្តហ្នឹងគឺជាផ្នែកមួយនៃលទ្ធិវិជាធិបតេយ្យហើយលទ្ធិវិជាធិបតេយ្យហ្នឹងកើតឡើងបានដោយសារតែប្រជាជនធ្វើការសម្រាប់ចិត្តក្នុងការធ្វើអីមួយដល់ខ្លួនឯងខ្ញុំយល់ឲ្យភាពចាអញ្ចឹងចង់សួរទៅទស្សនិកជនយើងខាងនេះវិញសុំខាងនេះមកចាអាចខិតមកខាងមុខដូចគាត់បាននិយាយចឹងថានៅសម័យនេះគឺសម័យយើងជឿនលឿនហើយអាចមានការបោកចំហធំទូលាយទៅលើប្រព័ន្ធបច្ចេកវិទ្យាដែលយើងអាចរៀនសូត្រហើយអាចចេះដឹងបានច្រើនជាក់ស្ដែងដោយរាធីចឹងគឺអាយុ17ឆ្នាំរៀនសាកលវិទ្យាល័យហើយចំពោះខ្ញុំវិញខ្ញុំយល់ថា
16 18គឺមានសិទ្ធិដូចគ្នាប៉ុន្តែ18ឆ្នាំគាត់ជាមនុស្សដែលពេញលក្ខណៈមានពេញវ័យមានសិទ្ធិគ្រប់គ្រាន់ចូលរួមគ្រប់សកម្មភាពដើម្បីអភិវឌ្ឍសង្គមយល់យ៉ាងម៉េចដែរចំពោះការដែលឥឡូវហ្នឹងនៅប្រទេសកម្ពុជាយើងគឺ16ឆ្នាំគឺមានអត្តសញ្ញាណប័ណ្ណហើយបាទជាការប៉ុណ្ណាអត្តសញ្ញាណប័ណ្ណគឺជាប័ណ្ណមួយគ្រាន់តែសម្គាល់ថាគាត់គឺជាកូនខ្មែរគាត់ជាសញ្ជាតិខ្មែរគាត់ទីកំឡើងនៅឯណាគាត់កើតនៅឯណាដូច្នេះវាគ្រាន់ជាបានមួយសម្គាល់ទេហើយបើសិនជាយើងក៏លេចទៅមើលច្បាប់វិញច្បាប់ក៏បានចែងដែរថាយុវមនុស្សគ្រប់យុគនៅអាយុ18ឆ្នាំនឹងមានសិទ្ធិចូលរួមការបោះឆ្នោតដូច្នេះពេលដែលអាយុ16ឆ្នាំគាត់មានអត្តសញ្ញាណកាន់ណាអញ្ចឹងគាត់ពេលដែលកំឡុងអាយុ16ដល់18ហ្នឹងពេលខ្លះអាយុ17ទៅគាត់ចាប់ដើមគិតថាឆ្នាំក្រោយគាត់ចាប់ដើមបោះឆ្នោតហើយគាត់នឹងកលែកមើលទៅលើសង្គមជាតិរាល់ថ្ងៃថាគាត់គួរឲ្យបោះឲ្យអ្នកណាតើគាត់គួរធ្វើយ៉ាងម៉េចគាត់នឹងថ្លឹងគាត់នឹងថ្លែងហើយគាត់នឹងគិតថាអ្វីដែលគាត់គួរធ្វើនៅអ្វីមួយគាត់ធ្វើប៉ុន្តែបើគាត់អាយុ18ឆ្នាំគាត់នឹងទៅគាត់កាន់បិចមួយគាត់នឹងដឹងថាគាត់គួរឲ្យអ្នកណាបិចនោះគឺសំខាន់សម្រាប់គាត់អាយុជីវិតគាត់ប្រទេសជាតិគាត់និងសង្គមជាតិរបស់គាត់ទាំងមូលភាពឃើញថាការបោះឆ្នោតណាពិតជាមានសារៈសំខាន់ណាស់សម្រាប់ប្រជាជនយើងប្រជាជនទាំងអស់អាចធ្វើការសម្រេចចិត្តនៅក្នុងការរើសអ្នកដឹកនាំដើម្បីបង្ហាញពីការចូលរួមរបស់ពួកគាត់អញ្ចឹងណាការចូលរួមគឺជាទុននីតិដ៏ចម្បងរបស់ប្រជាពលរដ្ឋនៅក្នុងលទ្ធិប្រជាធិបតេយ្យចង់សួរទៅលទ្ធិវិញយល់យ៉ាងណាដែរពេលសំណាងនិយាយថា16ឆ្នាំនោះគឺក្មេងពេកអត់ទាន់មានការសម្រេចចិត្តខ្លួនឯងទេបើសិនជាយើងបោះបង់ចោលនៅយុវពលរដ្ឋដែលមានអាយុ16ឆ្នាំ17ឆ្នាំសួរថាវាមានលក្ខណៈខាតប្រមាណលានអ្នកដែលមិនបានបោះឆ្នោតហើយបើសិនជាយើងមិនផ្ដល់ឱកាសធ្វើតើពលរដ្ឋទាំងអស់នោះមានភាពរឹងមាំមួយខ្លួនអត់មានចង់និយាយថាជំនឿទុកចិត្តខ្លួនដែលរដ្ឋខំឲ្យទៅបោះហើយអញ្ចឹងនឹងមានអារម្មណ៍ថាខ្លួនមានខ្លាចជាពលរដ្ឋមួយដែលពេញសិទ្ធិហើយនេះគឺជាឱកាសចុងក្រោយសម្រាប់ទស្សនិកជនទាំងអស់គ្នាដើម្បីសម្រេចចិត្តឲ្យច្បាស់ថាតើយុវជនរបស់យើងដែលមានអាយុ16ឆ្នាំគួរតែមានសិទ្ធិបោះឆ្នោតឬក៏មិនគួរសូមបញ្ជាក់ថា16និង18ខុសគ្នាតែ2ឆ្នាំណាអញ្ចឹងសម្រេចចិត្តឲ្យច្បាស់លាស់ចឹងសូមឲ្យរដ្ឋាភិបាលនិយាយបញ្ចប់ចុងក្រោយដើម្បីឲ្យទស្សនិកជនមកគ្រប់គ្រងខាងយើងខ្លះបាទបើតាមកំណត់ខ្ញុំសូមបីថាសង្គមជារងៃលើពិភពលោកខាងប៉ែអឺរ៉ុបដូចជាប្រទេសហុងគ្រីប្រេស៊ីលអាល្លឺម៉ង់ឬញូហ្សេឡង់អូទ្រីសបានអនុញ្ញាតឲ្យនៅពលរដ្ឋអាយុ16ឆ្នាំធ្វើការបោះឆ្នោតឲ្យបើសិនជាលើកលក្ខខណ្ឌមួយថានៅតាមខេត្តបើជាពលរដ្ឋខ្លះអាយុ16ឆ្នាំមិនទាន់ចេះគិតអីអញ្ចឹង18ឆ្នាំនៅដើរលេង1 16ឆ្នាំឡើយហ្នឹងនៅគ្វាគោមួយគ្នាឡើយហ្នឹងក៏មិនទាន់ចេះគិតដូចគ្នាហ្នឹងហើយបើយើងជាពលរដ្ឋបងជាពលរដ្ឋអាយុ18ឆ្នាំចង់ជួយសង្គមជាតិសួរថាខ្ញុំជាពលរដ្ឋខ្មែរអាយុ16ឆ្នាំមកចង់ជួយជាតិខ្ញុំឲ្យមានការពិវត្តទេចុះភាពឃើញថារដ្ឋាភិបាលបានបង្ហាញយ៉ាងខ្លាំងអំពីការចង់ចូលរួមរបស់គាត់បាទមែនទេអេនីព្រោះការចូលរួមគឺជាសិទ្ធិនិងជាកាតព្វកិច្ចរបស់ប្រជាពលរដ្ឋចំពោះប្រទេសជាតិត្រូវហើយចាំមើលបន្តទៀតមើលចាអរគុណប្រតិឥឡូវចង់សួរទៅសំណាងវិញមានពាក្យអីដើម្បីនិយាយចុងក្រោយឲ្យទស្សនិកជនមកគាំទ្រខាងយើងដើម្បីឲ្យការបោះឆ្នោតមានសុវត្ថិភាពគឺយើងត្រូវកលែកទៅមើលការអប់រំប្រទេសយើងចាក់ស្ដែងតែម្ដងគឺប្រទេសកម្ពុជាគឺយុវជន18ឆ្នាំគឺគាត់ទទួលការជាក់ទទួលការអប់រំជាជាងយុវជនអាយុ16ឆ្នាំអរគុណសំណាងចាយើងឃើញថាទស្សនិកជននៅក្នុងស្ទូឌីយោនៅរាត្រីនេះដែរពួកគាត់គិតថាយុវជនដែលមានអាយុ18ឆ្នាំតើមានសិទ្ធិក្នុងការបោះឆ្នោតគឺច្រើនជាងទស្សនិកជនដែលគាត់គិតថាយុវជនដែលមានអាយុ16ឆ្នាំគឺអាចមានសិទ្ធិក្នុងការបោះឆ្នោតច្រើនជាងតែ4នាក់តែប៉ុណ្ណោះចា៎ហើយសូមបញ្ជាក់ថាការពិភាក្សានេះនឹងមានបន្តនៅលើគេហទំព័ររបស់យើងរហូតដល់សប្តាហ៍ក្រោយគុំតនអនុពតនាបន្តពីសម្ដារួចយើងនឹងមានអ្វីដែលប្លែកភ្នែក